សម្រាប់ fan fan អានេះក៏ fan fan ដែរបាទ fan fan ក្នុង page ខ្ញុំបងប្អូនទាំងអស់គ្នាបាទ។ សម្រាប់ខ្ញុំមិនបាច់ភ័យទេគឺខ្ញុំចែកស្រាប់ទៅហើយ។ បាទតោះអ្នកទាំងអស់គ្នាដែលជា fan ខ្ញុំចូលមកមើលនេះបើស្រឡាញ់កៅអៅមួយនេះចូលមកមើល page ខ្ញុំណា។ បាទខ្ញុំឡើងចិត្ត។ អូ ចូលមកមើល page ខ្ញុំ នេះតែមែនកៅអៅ កៅអៅ និយាយទៅកៅអៅគឺស្អាតស្អាតខ្លាំង។ គឺកៅអៅខ្ញុំស្អាតជាងគេណាបងប្អូនចូល page ខ្ញុំមកបងប្អូននឹងទទួលបាន page កៅអៅខ្ញុំនេះ ស្អាតដែរទេ។ អាវខ្ញុំស្អាតជាងគេចាចេញមកគឺហៃសូចេញមកមីស្មងអត់ឃើញអត់អ្នកទាំងអស់គ្នាដែលដើម រូបជុំសិនដល់ពេលចេញមកចេញទាំងពីរ។ តែបងប្អូនទាំងអស់គ្នា បងប្អូនទាំងគ្នាចូលមកបងចូលមកបងប្អូនទាំង បង គ្នា ប្អូនចូលមកចូលមកម្នាក់ម្នាក់ម្នាក់គឺ ខានយូរហើយ ការ យើងខាន live យូរមែនតើ ខានយូរ ប៉ុន្តែថ្ងៃនេះគឺមក live ហើយគឺមានកដោចែកជូនបងប្អូនទាំងគ្នាទៀតចាំបងប្អូនទាំងគ្នាចូលមកឃើញអត់បងប្អូនទាំងគ្នាបាទ។ តែបងប្អូនឃើញខ្ញុំដាក់តាំងតាំងតិចថា ស្រឡាញ់មួយនេះមិនមែនលក់ទេណាគឺចែក free តែម្ដងចែក free ចែក free។ ខ្ញុំចិត្តអស់ហើយ។ និយាយទៅបងប្អូនទាំងគ្នាគឺ free free ជូនបងប្អូនទាំងគ្នាតែម្ដង។ ឥឡូវឡើង view សិនតា តា អូយ តាបងប្អូនទាំងគ្នាមិនមែនលក់ឯណាមិនមែនមកលក់កៅអៅទេគឺមកចែកកៅអៅជូនបងប្អូនទាំងគ្នាចឹង fan fan ទាំងអស់គ្នាចូល like ចូល share ច្រើនច្រើនបងប្អូនទាំងគ្នាបាទ hi បងបាទ hi អូសម្លាញ់ឥឡូវយើងបាច់ hi share យក share យក share យកអូសម្លាញ់ចិត្តតិចទៀតគឺបងនឹងធ្វើការចែកជូនបងប្អូនទាំងគ្នា។ ខ្ញុំអត់ បាទតា បុកគេដាក់បាំងមុខចិត្តទេនេះ។ និយាយទៅចង់ថាយើងបែបជឿជាក់យកខ្វល់យើង live កាមេរ៉ាស៊ីនស៊ីនតែម្ដងបាទអាស៊ីនេះបាទអាចចិត្តថា តែគាត់ថាវារៀងខ្វែងនៅក្រៅណាបងប្អូនកុំឆ្ងល់ណាព្រោះកាមេរ៉ាស៊ីន សំខាន់កៅអៅបងប្អូនទាំងគ្នាកៅអៅគឺស្អាតណាស់បងប្អូនទាំងគ្នាមិនមែនអត់ស្អាតទេណាខាងក្រៅគឺភ្លឺខ្លាំងមែនតើគាត់ ឥឡូវឡើង view មកគេចែក ផែន អត់យ៉ា មកគេចែក តាប់ចង់ page នេះខ្ញុំតចូលមក ហើយចំពោះកៅអៅ Miura Gold គឺសិតតែស្អាតស្អាតមើលការបាក់មើលការដិននឹងតែម្ដងដែរទាំងអស់គ្នាគឺថាល្មូកន្លង។ សំខាន់កៅអៅមួយក្រោមពី300ទៅ500ណាបងប្អូនទាំងគ្នាបាទ250ឡើងត្រូវទេ? តាចាបងប្អូន comment ទាំងអស់គ្នាម្នាក់មួយម៉ាត់ម្នាក់ម៉ាត់ណា។ បាទ share like ទាំងអស់គ្នាបងប្អូនទាំងគ្នា share like ទាំងអស់គ្នាដើម្បីឲ្យមានឱកាស top fan ដើម្បីមានឱកាសឈ្នះរង្វាន់ខោអាវពី page មេខ្ញុំ page ខ្ញុំ page ប្រពន្ធខ្ញុំគឺទៅចែកគ្រប់ page តែម្ដងថ្ងៃនេះបងប្អូន ស្រឡាញ់ម៉ូតរបស់ខ្ញុំចូលមកមើល page ខ្ញុំ។ បាទស្រឡាញ់គឺបងប្អូនទាំងគ្នាស្រឡាញ់ម៉ូតរបស់ខ្ញុំនេះគឺដឹងថាអូយឈ្នះបងប្អូនទាំងគ្នានេះបាទគឺស្អាតខ្លាំងមែនតើហើយក៏អាចនេះបងប្អូនទាំងគ្នាឃើញនេះបាទទាំងអស់នេះគឺចែកជូនបងប្អូនទាំងគ្នាតែម្ដង។ ចែកជូនណាបងណាចែកជូនថ្ងៃនេះគឺចែកជូនតែម្ដងចូលមក ចាចង់បានមួយឈុតកុំ ចង់បានមួយឈុតកុំភ័យកុំតាបានទេនេះកុំតាបានទេឈុតនេះគឺនៅ page ខ្ញុំគឺនៅ page ខ្ញុំ តា បងមកការាសុំទូរស័ព្ទដៃមួយមក ទៅចង់ថាចេះទូរស័ព្ទ សុំមួយមកម៉ាក់ និយាយទៅទូរស័ព្ទដៃសម្រាប់បងប្អូនដែលគាត់ទិញផលិតផលហើយ comment ក្នុង page ណាបងប្អូនទាំងគ្នាហើយសម្រាប់ ខ្ញុំចង់បាន នេះសុំលើកទៅស្អែកទូរស័ព្ទដៃមកតន់។ សុំមួយឈុតបងបងបងសុំមួយមកម៉ាក់សុំមួយឈុតអើចាំបានឈុតខ្ញុំធ្វើការឡើងធ្វើការផ្ទះ។ ខ្ញុំប្រាប់លក្ខខណ្ឌសិនលក្ខខណ្ឌទិញបងប្អូនទាំងគ្នាឈ្នះទូរស័ព្ទដៃហ្នឹងគឺបងប្អូនទាំងគ្នាទិញជាមួយនឹងបាទផលិតផលរបស់ក្រុមហ៊ុនឡាកាម៉ូមួយណាក៏បានដែរបងប្អូនទាំងគ្នាចំណាយតែ20000គឺបងប្អូនទាំងគ្នាក៏មានឱកាសឈ្នះរង្វាន់បាទទូរស័ព្ទរបស់ក្រុមហ៊ុនឡាកាម៉ូរហូតដល់60គ្រឿងគ្រាន់តែបងប្អូនគ្នាទិញផលិតផលឡាកាម៉ូគឺបងប្អូនគ្នាគ្រាន់តែសញ្ញាបំពេញលេខទូរស័ព្ទអាស័យដ្ឋានទីតាំងចូលក្នុង comment ក្នុងវីដេអូដែលគាត់ផុសថាចែកទូរស័ព្ទគឺបងប្អូនទាំងគ្នានឹងមានឱកាសឈ្នះរង្វាន់តែម្ដងហើយសម្រាប់កៅអៅនេះគឺយើងចែក free ជូនបងប្អូនទាំងគ្នាតែម្ដងបាទសម្រាប់បងប្អូនគ្នាដែលគាត់ចូលមើលឥឡូវគឺយើងចែក free តែម្ដងណាបងប្អូនទាំងគ្នាបាទចឹង page មេខ្ញុំគឺគាត់ឡើង view 1K បានគាត់ចែកជាមួយនឹងរង្វាន់កៅអៅបាទចឹងបងប្អូនទាំងគ្នាដែលគាត់ share បាទ share 5ដងហើយបងប្អូនទាំងគ្នាបាទចឹងសម្រាប់បងប្អូនទាំងគ្នា share like comment ហ្នឹងគឺបងប្អូនទាំងគ្នានឹងមានឱកាសឈ្នះតែម្ដងបាទអញ្ចឹងឥឡូវនេះគឺមេស្រីខ្ញុំគឺគាត់ចែករង្វាន់កៅអៅហើយសម្រាប់ page ខ្ញុំក៏ចែកដែរនេះគឺ page ខ្ញុំបងប្អូនទាំងគ្នាបាទតើបងប្អូនទាំងគ្នាមួយណាដែលគាត់មានសំណាងបាទអញ្ចឹងបងប្អូនទាំងគ្នាចូលមើលចូល like ចូល share មកបងប្អូនទាំងគ្នាបាទចូល like ចូល share ក្នុង page ខ្ញុំមកបងប្អូនទាំងគ្នាគឺចូល like ចូល share page ខ្ញុំក៏បាន like share page ខ្ញុំបងបាទព្រោះឯខ្ញុំក៏មានកៅអៅស្អាតស្អាតចែកជូនដែរឃើញអត់នេះមួយនេះឡើងស្អាតនេះ។ page គឺហូតទៅវា ចាម៉ោងខ្ញុំមើលម៉ោងខ្ញុំផងចា ម៉ោងដេចា ម៉ោងខ្ញុំចា ចាចាចា បាទបងប្អូនទាំងគ្នាចូលមកឥឡូវចូលមកសិនមកបងប្អូនទាំងគ្នាចូលមកសិនមកបាទគឺចែក top fan ពិតពិតតែម្ដងបងប្អូនទាំងគ្នាបាទចែក fan fan ពិតពិតតែម្ដងបាទនិយាយទៅ fan fan ពិតពិតតែម្ដងបងប្អូនទាំងគ្នាតើឥឡូវនេះបងប្អូនទាំងគ្នាចាំការទៀតបាទ។ ចាំការទៀតលឿនឡើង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 ចាំបានឈុតលើលើដៃខ្ញុំអត់ចាំបានធ្វើការចុច like ចុច share page ខ្ញុំមក ឈ្នះចាំ នេះចាំបានចាំបានចាំបានចូល like ចូល share page ខ្ញុំមក និយាយទៅ page សុំ មេ អាវមួយបងប៉ាអូយលឿនឡើងមកនេះមានអមួយឯនេះ។ page មេខ្ញុំ1K បងប្អូនទាំងគ្នាបាទតបងប្អូនគេ share បាន1K។ សុំមួយមកបង ញ៉ៃញ៉ៃនឹង សំសាយូមក បែកយូតើឥឡូវឲ្យបងមួយនិយាយសិនណាផាត់ របស់ចែលក់មិនទៅខ្ញុំចង់ទិញប្រើបានបងចំពោះហ្វូមលាងមុខអាទិត្យ5ដុល្លារឈុតមុខបាទឈុត20ដុល្លារសាប៊ូដុសខ្លួនបាទដុស7ដុល្លារស្ប៉ាភ្លាមសភ្លាមអាទិត្យ5ដុល្លារ។ សលៃជូតមុខឡាកាម៉ូមកកំប៉ុង20ដុល្លារ UV ការពារកម្ដៅថ្ងៃមកទី8ដុល្លារបងប្អូនចង់បានលេខទូរស័ព្ទ chat ចូល page តែបើចង់បានឈ្នះជាមួយនឹងអាវនេះកុំភ្លេចធ្វើការចុច like ចុច share បងប្អូនគ្នាបងប្អូននឹងទទួលបានអាវនេះម្នាក់មួយណានេះអាវនេះគឺស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នាមើលការដិនមើលការប៉ាក់មើលការឆៃគឺថាលយខ្លាំងមែនទែនហ្មងណាមើលពីមុខមើលពីក្រោយណាគឺស្អាតខ្លាំងគឺស្អាតខ្លាំងបងប្អូនដែលបានទៅអូយធានាថាយកទៅពាក់ទៅគឺស្អាតតែម្ដងអានេះពាក់ទៅកម្មវិធីក៏បានដែរនេះដូចគុំក្រមុំហ្មងណាចា។